ពីល្ងាចមិញគឺខ្ញុំបានទៅចូលរួមកម្មវិធី Baby Shower របស់បងប្អូនអញ្ចឹងហើយចាគឺបានមកដល់ម៉ោង 7 យប់តែមេឃនៅនេះរៀងភ្លឺហើយមកលើកនេះសប្បាយកូនខ្ញុំប៉ុន្តែខ្ញុំវល់មុខដោយសារកូនគឺគ្រាន់តែកូនខ្ញុំដើរចូលភ្លាមហ្នឹងគឺរត់រទៅកន្លែងរំរែងលើឆាកហ្នឹងហ្មងនិយាយពីថាលើកទី1ណាខ្ញុំបានឡើងឆាកដោយសារចាប់កូនពេញហ្នឹងហ្មងហើយក៏អត់មានខ្លាចណាឡើងលើឆាកអីនៅហ្នឹងមួយគេអីនៅហ្នឹងហ្មងហើយសម្រាប់កម្មវិធីបែបនេះបើសិនជានៅខ្មែរយើងគេហៅថាប្រកបកូនចេញខែពេលយើងសម្រាប់កូនបានមួយខែហើយគឺរៀបចំកម្មវិធីចេញខែឲ្យកូនអញ្ចឹងណាតែបើនៅអាមេរិកនេះវិញគឺគេធ្វើមុនពេលសម្រាប់កូនចាអញ្ចឹងយើងអាចធ្វើក្នុងពេលយើងពោពោ7ខែ8 9ខែចន្លោះប៉ុណ្ណឹងពេលណាក៏បានដែរគឺយើងអាចរៀបចំកម្មវិធីបានព្រោះដោយសារតែភាគច្រើននៅនេះគឺគេធ្វើតែអញ្ចឹងព្រោះពេលយើងសម្រាប់កូនហើយគឺដឹងតែរវល់អញ្ចឹងយើងធ្វើមុនពេលសម្រាប់កូនណាហើយខ្ញុំនេះគឺមកដល់នឹងរត់សង្វាក់រឿងចាប់កូនហើយគឺចាប់ដើមរកអីញ៉ាំអីហើយកម្មវិធីណាឲ្យតែមាននំបញ្ចុកគឺខ្ញុំអត់ដែររំលងទេចាហើយសម្រាប់លើកនេះមាននំបញ្ចុកមិនទឹកសម្លខ្មែរក៏មិនទឹកនិយាយទៅសម្លបែបរសជាតិថៃចាដូចរៀងវាមានជាតិប្រហុកបន្តិចខម៉ាំបន្តិចខ្ញុំអត់ដឹងស្លនឹងអីគេប៉ុន្តែរសជាតិរៀងប្លែកថ្មីសម្រាប់ខ្ញុំហើយមកលើកនេះគឺថាអូយមនុស្សច្រើនមែនតើដើរឡើងប៉ះគ្នាឡើងឆ្អៀតគ្នាហ្មងហើយអត់សូវមានកន្លែងអង្គុយទៀតនេះដោយសារតើមានគាត់ជួយមើលកូនទៅខ្ញុំបានមកអង្គុយញ៉ាំហើយពេលញ៉ាំទៅបញ្ចុកហ្នឹងអាទឹកស្លនោះវាខ្ទាតចូលភ្នែកវាហល់កាហាយអូយឡើងរោរាពេញភ្នែកហ្មងសកម្មភាពកំពុងញ៉ាំហ្នឹងគឺថតជាប់បានតែបន្តិចហ្នឹងទេព្រោះដោយសាររវល់ជាប់មើលកូនខ្ញុំគឺថាអត់អង្គុយនៅស្ងៀមទេគឺហត់ឡើងលើឆាកហ្មងទៅពេលអញ្ចឹងខ្ញុំគឺត្រូវអង្គុយមើលគាត់នៅកន្លែងឆាកហ្នឹងហើយនេះចាកម្មវិធីអញ្ចឹងអត់ឲ្យរំលងទេគឺរឿងរាំរឿងអីហ្នឹងគឺថាភ្លេងខ្មែរភ្លេងបុរាណភ្លេងសម័យហ្នឹងចាគឺបងប្អូនខ្មែរយើងដែលរស់នៅអាមេរិកហ្នឹងគឺថាចូលចិត្តណាស់ចាសូម្បីតែខ្ញុំប៉ុន្តែខ្ញុំអត់បានរាំទេដោយសារជាប់មើលកូនអញ្ចឹងណាចាកូនខ្ញុំចាគឺមានអ៊ំពូគាត់ឲ្យកូនខ្ញុំលេងឧបករណ៍លេងភ្លេងហ្នឹងចាឲ្យធ្វើអីគឺធ្វើតាមហ្មងកូនខ្ញុំហើយនេះមានចង្វាក់រាំវងហើយនឹងរាំម៉ាឌីសុនអូយទៅគ្រប់ក្បាច់ហ្មងខ្ញុំបានទៅអង្គុយមើលទេអត់បានរាំទេមានកម្មវិធីអញ្ចឹងមិនបានជួបមុខគ្នាហើយពេលខ្លះទៅក៏មាន friend នៅក្នុង Facebook គាត់ធ្លាប់តចុច like វីដេអូអត់ដែរជួបខ្ញុំនៅក្រៅទៅពេលជួបខ្ញុំគឺថាម្នាក់នឹងលន់មកថាអូយនៅក្នុង Facebook ឃើញធំទៅពេលនឹងក្រៅឡើងទូចល្អិតហ្មងចាគាត់នឹងអង្គុយមើលបងប្អូនគាត់រាំហ្នឹងក៏សប្បាយដែរហើយស្អាតណាខ្មែរយើងចាខ្ពស់ស្អាតនិយាយទៅគឺថាអូយសាច់ឈាមគឺថាមើលមកខ្មែរយើងគឺស្អាតជាងបរទេសទៀតព្រោះទាំងរូបរាងទាំងសាច់ឈាមគឺថាមកល្មមស្អាតហ្មង